Hello អញ្ញងចំពោះបងប្អូនដែលតកែតឲ្យជាពលករគំរូដែលត្រូវមកខ្មែរដើម្បីរៀបឯកសារតទៅជាពលករគំរូសាថ្មីពេលបងប្អូនរៀបឯកសារហើយបងប្អូនចង់ដឹងថាឯកសារបងប្អូនដំណើរការដល់ណាហើយតោះកុំភ្លេចទៅឆែកមើលទាំងអស់គ្នាហើយវីដេអូនេះខ្ញុំប្រាប់ពីរបៀបឆែកមើលខ្ញុំបងប្អូនខ្លះគឺគាត់ច្រឡំចុច EPS ថា EPS គាត់ច្រឡំចុច website EPS ចូលទៅតាមពិតមិនមែនទេបងប្អូនទាំងអស់គ្នាហើយ website របស់គេនោះគឺខាងលើខ្ញុំឲ្យបងប្អូនមើលគឺ visa.go.kr តោះទៅមើលទាំងអស់គ្នាណោះ បងប្អូនចូល Google ចូល Google មកហើយបងប្អូន search ពាក្យថា visa.go.kr នេះដោយសារខ្ញុំមានស្រាប់នេះខ្ញុំចុចប៉ុណ្ណឹងមកបន្តបងប្អូនចុចពាក្យ Korea Visa នេះមកបន្តមកទៀតថយក្រោយសិនមកហើយមិនលុតផ្ទាំងបែបនេះមែនអត់បន្តមកបងប្អូនគ្រាន់តែមើលពាក្យថានេះ 진행 전환 조회 진행 전환 조회 អើយ 발음 어려워 ចាហ្នឹងមកហ្នឹងហើយបន្តមកទៀត អេជប់សិនហ្នឹងហើយបងប្អូនដែលចង់ផ្ញើអីវ៉ាន់ពីកូរ៉េមកខ្មែរតាមខ្ញុំហ្នឹងគាត់សួររហូតចា1គីឡូប៉ុន្មាន2500វ៉ុនហើយមានគេបញ្យកដល់ផ្ទះអត់ចាយកក់ថេកពេឲ្យទៅយកដល់មុខផ្ទះអត់ពិបាកទេគឺស្រួលខ្លាំងមែនតើដាក់តែមុខហៅស៊ឺទេ បងប្អូនគ្រិះពាក្យកន្លែង 해외 통관 ហើយបងប្អូនឃើញពាក្យថា여권번호 យើងគាត់វាយលេខប៉ាសពតយើងចូលមកហើយនេះអឺខែឆ្នាំកំណត់របស់យើងលេខឈ្មោះរបស់យើងជាភាសាអង់គ្លេសអក្សរធំទាំងអស់ បន្ទាប់មកបងប្អូនចុចពាក្យថា search បន្ទាប់ពី search ហើយវានឹងលោតបែបនេះអានេះចំពោះដែលយើងអឺ យើងដាក់ពាក្យដាក់អីហើយអស់បានរយៈពេល1ខែជាងគឺចេញបែបនេះបងប្អូនអរគ្នាហ្នឹងហើយគឺចេញបែបនេះតែបើសិនជាបងប្អូនទៅដាក់ពាក្យគឺវាដាក់ថាអត់មានអីទាំងអស់អញ្ចឹង។